ការអត់តមានគ្រួសារគឺថាភ័យមែនតើគឺថាពេលរៀបការហើយដឹងធ្វើម្ហូបអីគេប្រកបចិត្តប្តីអញ្ចឹងណាមួយគឺអត់ចេះធ្វើម្ហូបទេខ្ញុំនឹងគឺថាកំពូលហ្មងហើយជួនកាលធ្វើខ្លួនឯងញ៉ាំអត់កើតខ្លួនឯងក៏មានដែរហើយដល់ពេលមានគ្រួសារនេះទៀតខ្ញុំគាត់ថាពិបាកចិត្តម្ដងទៀតដោយសារបើយើងគ្រួសារខ្មែរដូចគ្នាគឺថាស្រួលធ្វើម្ហូបអញ្ចឹងណាយើងអាចហូបទាំងអស់គ្នាភ្លក់ត្រូវមាត់ទាំងអស់គ្នាដល់ថាមានគ្រួសារជនជាតិគេអញ្ចឹងគឺថាពិបាកមែនតើតែគិតច្រើនដល់ពេលកាលហ្នឹងគ្រួសារខ្ញុំគាត់ចុះទៅខ្មែរនៅជាមួយអញ្ចឹងគឺរៀបការហើយដំបូងគឺថាអត់ចេះធ្វើម្ហូបឲ្យគ្រួសារហូបទេហើយណាមួយម្ហូបចិនយើងអត់ដឹងគ្រឿងអីទៀតអញ្ចឹងដល់ពេលអញ្ចឹងទៅគ្រួសារខ្ញុំគាត់ថាចាំគាត់អ្នកធ្វើម្ហូបឲ្យយើងញ៉ាំវិញម្ដងអញ្ចឹងណាដល់ពេលអញ្ចឹងទៅថ្ងៃហ្នឹងគាត់ឆាទ្របជាមួយនឹងកណងឆាលីគ្នាហើយខ្ញុំឃើញគាត់ឆាបដៅខ្ញុំអត់ស្នើសយបដៅខ្ញុំថាតាំងពីគាត់មកខ្ញុំអត់ដែរឃើញម្ហូបអញ្ចឹងទេហើយក៏អត់ដែរញ៉ាំដែរហើយគ្រួសារខ្ញុំគាត់ថាបានអីដែរឃើញបើគាត់លើកទី1គាត់ធ្វើម្ហូបនឹងដែរនឹងគាត់ចេះធ្វើដែរនឹងហើយដល់ពេលអញ្ចឹងទៅខ្ញុំក៏អត់ស្នើសយគាត់មែនតើខ្ញុំថាថ្ងៃក្រោយមិនបាច់គាត់ឲ្យគាត់ធ្វើទេចាំខ្ញុំអ្នករៀនធ្វើអញ្ចឹងណាព្រោះដោយសារគាត់អត់ចេះធ្វើដែរនឹងហើយគ្រួសារខ្ញុំអញ្ចឹងមែនគឺថាអត់ចេះរើសដែរអត់ចេះធ្វើអត់ចេះរើសទេអីក៏ញ៉ាំបានដែរសូម្បីថាខ្ញុំព្រៀនឲ្យញ៉ាំគោងៀតត្រីងៀតត្រីអាំងទឹកគ្រឿងគេថាសពហ្មងម្ហូបខ្មែរក្តាមខ្យងតុងអីគឺព្រៀនឲ្យគាត់ញ៉ាំទាំងអស់ដល់ពេលអញ្ចឹងគាត់ចេះញ៉ាំណាគាត់សាកតែម្ដងគឺភ្លក់តែម្ដងគឺអាចញ៉ាំបានហើយខ្ញុំប្រាប់គាត់ថាមិនក៏ស្រួលម្លេះអត់រើសដូចជនជាតិចិនគេផ្សេងអីចឹងណាដល់គាត់ថាបើគាត់រើសបានអីញ៉ាំដោយសារតែទៅនៅឆ្ងាយពីម៉ាក់ប៉ាគាត់អីចឹងដល់ពេលអញ្ចឹងទៅគាត់ថាគាត់អត់ចេះរើសទេអីក៏ហូបបានដែរដល់ពេលអញ្ចឹងយើងក៏សប្បាយចិត្តដែរដល់យើងអត់ពិបាកប្រកបចិត្តគាត់ច្រើនទេគាត់ស្រួលមែនតើសំបីដល់ឥឡូវហ្នឹងមកនៅចិនជាមួយគ្នាក៏ដោយគឺគាត់អត់ចេះរើសទេម្ហូបខ្មែរក៏ពេលណាយើងធ្វើឲ្យគាត់ហូបគឺគាត់ហូបអញ្ចឹងទៅពេលម្ហូបចិនក៏គាត់ហូបជុំគ្នាជាមួយយើងអញ្ចឹងទៅតែគាត់ថាដូចថ្ងៃនេះអញ្ចឹងអ្នកសិតតែម្ហូបខ្មែរទាំងអស់ហើយខ្ញុំក៏ដៅនឹងតុងយ៉ាំកាលពីម្សិលមិញហ្នឹងក៏ដៅឲ្យគាត់ទៅដូចសាតែនៅសល់កន្លះឆ្នាំទៀតដែរអញ្ចឹងណាហើយអញ្ជៀនគោងៀតបន្តិចឆាបន្លែគាត់មួយមុខគឺហើយខ្ញុំគឺអង្គុយញ៉ាំផ្លែឈើធម្មតាដោយសារខ្ញុំញ៉ាំបាយហើយអត់ឃ្លានទេថ្ងៃហ្នឹងញ៉ាំបាយមុនប្តីដោយសារឃ្លានមុនអញ្ចឹងគឺញ៉ាំមុនហើយគាត់ចេញពីធ្វើការរៀងឆេម៉ោងហើយគេញ៉ាំហើយអីហើយគឺគេលាងចានលាងអីទុកឲ្យយើងបាច់ឲ្យយើងលាងទេ